ឃើញចឹងនៅពេលនេះខ្ញុំសូមធ្វើការតេស្តបង្ហាញបន្ទាប់ពីការកែប្រែការកែតិចហើយនឹងដកស្មៅដកដានឆេចឹងខ្ញុំចាប់ដើមចេញពីត្រង់ចំណុចនេះតែវារត់ smooth គេចាប់ដើមត្រង់ចំណុចនេះចឹងយើងបន្តមើលត្រង់ចំណុចផ្សេងទៀតតើវារត់ smooth រត់មិនតាក់នៅត្រង់ចំណុចណាខ្លះចឹងចំពោះវីដេអូមុនគឺត្រង់ចំណុចនេះគឺវាតាក់តាក់ហើយចំណែកឯ trend វិញគឺវាវាឃើញ pixel ហ្នឹងវាអត់អត់ដែរមើលទៅវាមិនមិនល្អសម្រាប់ទូរស័ព្ទโอเคដូចជាអត់ទាន់មានកន្លែងតាក់ទេគេរត់ទឿន
ត្រង់ស្មៅជ្រៅនេះក៏ដូចជាអត់អីណាអត់ឃើញមានតាក់តាក់ឬក៏កាំងកាំងអីទេគេឃើញវារត់លឿនឃើញអញ្ចឹងរត់មួយជុំហើយដូចជាអត់ឃើញតាក់ទេអញ្ចឹងគ្រប់យ៉ាងគឺល្អហើយឃើញអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះទេចុងក្រោយសូមអរគុណចំពោះការទស្សនានៃការបង្ហាញការធ្វើតេស្តស៊ីនជ្រិតជន level 2សូមអរគុណ